សូមគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹងព្រមទាំងអស់គ្នាជាទីមេត្រីភ័យជំនួអ្នកនាងកែវច័ន្ទនិមលរអិលដួលលឺឆាប៉ិលកំពុងឡាយផ្ដាល់កម្មវិធី I am a single cambodia រដូវកាលទី2យប់មិញពិធីការនេះអ្នកនាងកែវច័ន្ទនិមលដែលមានវោហាសាស្ត្រពិរោះចាក់ទឹកមិនលេចមិនត្រឹមតែប៉ុណ្ណោះត្រូវបានមហាជនជាច្រើន ចាប់តុងនៀងជាពិធីការិនីឆ្នាំមួយរូបប្រចាំប្រទេសកម្ពុជាផងដែរម្យ៉ាងវិញទៀតបើទោះបីជាតារាស្រីរូបនេះចាប់យងជំនាញក្នុងវិស័យសិល្បៈត្រឹមតែជាពិធីការិនីមួយមុងតែតារារូបនេះប៉ັດជាមានឈ្មោះល្បីល្បាញនិងមានការគ្រប់គ្រងចូលចាត់ចែងពីសំណាក់មហាជនគ្រប់ទិសទីមិនថាចាស់ឬក្មេងយុវវ័យនោះទេ ហើយតារាស្រីរូបនេះតែងតែកាន់កម្មវិធីធំៗបែបលំដាប់ថ្នាក់អន្តរជាតិនឹងបានធ្វើល្អឥតខ្ចោះ since តែគ្រប់ពេលតែម្ដងចាប់តាំងពីឈានជើងចូលសិល្បៈដំបងមកទល់នឹងពេលនេះតែអវ័យដែលយើងចាប់អារម្មណ៍នោះកាលពីយុគមិញនេះអ្នកនាងកែវច័ន្ទនិមលបានធ្វើឲ្យមហាជននិងแฟนแฟนជាច្រើនប្រួយបារម្ភនិងប្រហងពូសគ្រប់គ្នា បន្តពីរ៉អិលជើងឌួលពេលកំពុងលាយផ្តល់ក្នុងកម្មវិធី I Am A Single Cambodian ដកាលទី2វគ្គបដាច់ព្រាន់ជាការពិតណាស់មូលហេតុដែលធ្វើឲ្យតារាស្រីរូបនេះរ៉អិលប្រហែលមកពីស្បែកជើងឬមួយកោរោបដែលនាងបានស្លៀកមានភាពតឹងនិងវែងពេកទៅធ្វើឲ្យតារារូបនេះរ៉អិលជើងឌួលយ៉ាងដូចណោះក្នុងនោះដែរ បើទោះជារ៉យអែលឌួលនៅក្នុងកម្មវិធី live ផ្ទាល់យ៉ាងណាក្តីក៏ពិធីការនីរូបនេះងើបមកធ្វើការអត្ថាធិប្បាយនៅក្នុងកម្មវិធីបានយ៉ាងធម្មតាព្រមទាំងបញ្ហាញនៅស្ nahm ញញឹមយ៉ាងរស់រវើកដើម្បីបន្តនៅក្នុងកម្មវិធីមួយនេះឲ្យទៅមុខរហូតដល់ពេលបញ្ចប់ផងដែរហើយអ្វីដែលចាប់អារម្មណ៍ទៀតនោះពេលដែលឌួលភ្លេមលោករាស៊ីបានស្ទុះទៅជួយលើកចំណែកឯតារាជំរៀង ក៏ដូចជាតារាចម្រៀងកតយុអ្នកនាងសកុននីសានឹងតាម៉ាដល់កំពង់តែជារៀងចប់ឆោចាំពិធីកស្រាប់តែលឺសំឡេងមិនស្រួលងាកមើលក្រោយស្រាប់តែឃើញអ្នកនាងកែវច័ន្ទនីមុលដួលតែម្ដងអ្នកទស្សនាមួយចំនួនមិនចាប់អារម្មណ៍មិនឃើញអ្នកនាងកែវច័ន្ទនីមុលដួលទេយ៉ាងណាមិញក្រោយដែលដួលអ្នកនាងក៏ងើបមកធ្វើការថ្វាយបាយយ៉ាងធម្មតា បត្យាពិធីការនេះដល់ឆ្នើមធ្វើដោយគ្មានរឿងអ្វីកើតឡើងចាងពិធីការនេះដល់ឆ្នើមអ្នកនាងច័ន្ទនីមុលក្រន់តែដើចេញពីខែងក្រោចឆាបំរុងមកសម្ភារកញ្ញាតាមាននឹងអ្នកនាងសុគន្ធនីសាស្រាប់តែរអិលជើងដួលតែម្ដងធ្វើឲ្យមហាជនមួយចំនួនមានការភ្ញាក់ផ្អើលនឹងប្រហោងពោះជំនួញនាងផងដែរប៉ុន្តែពេលដែលដួលហើយ នាងក៏បានធ្វើការងើបដាល់ហើយមកអត្ថាធិប្បាយសម្ភាសតារាកិត្តិយសក៏ដូចជាតារាចម្រៀងយ៉ាងរលូនដោយគ្មានរឿងអ្វីកើតឡើងពិតជាគួរឲ្យសរសើរមែនចា៎ហើយតេកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងគ្រប់តន្តឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជាបន្តទៀតសូមអរគុណសូមគោរពលា